ជោកចំដូចថាភ្លៀងទៅទឹកជោកអីចឹងបែកបែកញើសជោកអីចឹងអានឹងសេសេមិនចាជោកស្អោជោកស្អោអង្គរឬក៏កោអានេះកោច្បាស់កាឡែតហ្នឹងចឹងណាជោកហ្នឹងជោកណាជោកអានេះជោកជោកចំណាសើមជោកណាសើមជោកបែកញើសជោកអីចឹងណាសើមជោកណាសើមជោកជោកអាជោកជោកហ្នឹងគឺពាក្យពាក្យខ្មែរយើងណាជោកចំនឹងវាជ្រាបសពសារពាំងកាយបើដីដីដីភ្លៀងភ្លៀងជោកដីណាភ្លៀងជោកដីក៏និសេជោកយ៉ាងឯងសេជោកកជោកជោកអាកណាប្រងដាក់កោមួយទៀតប៉ុន្តែប៉ុន្តែគាត់យល់ណាគេយល់ណាតែសេខុសកណាជោកចំជោកអីហ្នឹងសើមជោកបាច់ញើសជោកអាណាក៏មិនច្រឡំនឹងជោកជ័យណាអានេះជោកដែរហ្នឹងណាជោកជ័យឡើងជោកជំជោកជំជោកជំខុសពីជោកជ័យណាជោកដល់ជោកជ័យគឺសេជោកព្រោះមានវិស័យណាជោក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 ជ័យគឺសេជោកគៈនេះណាណោះជោកជោកគៈនេះដាច់ដាច់ខាតហ្មងនេះគឺជោកណាជោកជ័យៈហ្នឹងជោកជ័យៈនេះជោកជ័យៈហ្នឹងជោកគៈជោកគៈបល័យហើយជ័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 យជំនះអ្នកខ្លះហ្នឹងគឺដូចថាខ្លាចទៅខ្លាចប្រើពាក្យជោគជ័យទៅជោគជ័យឲ្យចង់ហ៊ាននិយាយទៅមកមកនឹងគេប្រើក្នុងន័យណាលក្ខណៈគ្រូជោគជ័យអីចឹងណាមិនជោគជ័យទេបរាជ័យវិញណាតាមពិតជោគជ័យផ្ទុយនឹងបរាជ័យខ្លាចតាមពិតជោគជ័យល្អសឹងអីហ្នឹងជោគជ័យណាពីណាក៏ចង់ជោគជ័យដែរពីណាក៏ចង់បានសម្រេចការងារដែរជោគជ័យហ្នឹងគឺបានន័យថាម៉េចណាដាំបាយឆ្អិនក៏ជោគជ័យណាអីទៀតប្រឡងជាប់ក៏ជោគជ័យធ្វើអីបានសម្រេចក៏ជោគជ័យនឹងឯងបើណាចង់និយាយថាជោគជ័យក្នុងរឿងអីក្នុងក្របខ័ណ្ឌបែបណាអញ្ចឹងណាជោគជ័យនឹងណាអញ្ចឹងមករៀនបានក៏ជោគជ័យដែរនឹងយកឈ្នះណាយកឈ្នះអាខ្ជិលអាកោសជ្ជៈណាភាពខ្ជិលតាមពិតអាខ្ជិលនេះចៅគ្រប់តែគ្នានឹងវាកណាញ់ងាយទេណាអាខ្ជិលនៅតែចាស់តែតម្រន់តែតម្រន់ទៅហើយអញ្ចឹងបើពេលខ្លះអាធ្វើខ្លួនឯងកុំឲ្យខ្ជិលណាចង់និយាយថាឲ្យវាមានការងារធ្វើណាបើអត់មានការងារធ្វើចាំតែនឹងធ្វើអីអានឹងងូអានឹងកាន់តែមកវាលើកតបវាមកគ្នាវាមកកាន់តែច្រើនណាអាខ្ជិលអាកោសជ្ជៈហ្នឹងអានឹងគេលេះអានឹងអានេះជោគខ្ជិលជោគជ័យដែរប៉ុន្តែគ្រូជោគជ័យតាមពិតគ្រូជោគជ័យក៏វាអានេះយើងគ្រាន់ហៅអីអីទេតាគ្រូជោគជ័យតាមពិតដល់ពេលយើងឧទាហរណ៍ថាគ្រូហៅខ្លួនឯងគ្រូជោគជ័យវាដូចខ្លួនឯងវាជោគជ័យរហូតអីចឹងណាបើគេហៅអីប្រហែលទេប៉ុន្តែអ្នកដែលត្រូវបានគេហៅហ្នឹងក៏រៀងដូចអៀនអន់ខ្លួនឯងដែរណាយូពីមុនដូចអឺរយយគេហាញគ្រូអាយុជ័យដល់ពេលយូទៅដូចមិនកើតទេអីប៉ុន្តែពាក្យថាជោគជ័យវាមិនអាក្រក់ទេជោគជ័យនឹងតាមពិតអចង់និយាយថាអ្នកដែលមានសមត្ថភាពដែលអាចលើកទឹកចិត្តណាដែលអាចបញ្យលអាចនិយាយធ្វើការងារបានដោយថាផ្ដល់មេរៀនគំនិតល្អល្អតាមពិតគឺយើងគួរតែលើកនេះណាគួរអបអសាទរគួរតែលើកទឹកចិត្តគួរតែថាត្រេកអរណាត្រេកអរជាមួយចឹងណាងាយទេណាតាមពិតទៅណាប៉ុន្តែពេលខ្លះយើងវាបាក់ដូចថាបែងចែកអញ្ចឹងបែងចែកយ៉ាងម៉េចការងារខ្លះធម្មតាមនុស្សយើងវាមិនមែន perfect ទេវាមិនមែនត្រូវគ្រប់តែរឿងទេ
ការងារខ្លះវាទទួលបានជោគជ័យប៉ុន្តែការងារខ្លះវាមិនបានជោគជ័យអីចឹងទៅហើយអញ្ចឹងយើងយកអាចំណុចមិនល្អហ្នឹងទៅមកគិតអារឿងដែលគាត់ធ្វើបានល្អអញ្ចឹងណាអានឹងវាអាចចឹងដែរគំនិតវិជ្ជមានណាធ្វើអីឲ្យបានជោគជ័យធ្វើអីឲ្យបានសម្រេចធ្វើអីឲ្យបានលទ្ធផលអានេះជាការតាំងចិត្តមួយណាតាំងចិត្តមួយណាហើយជោគជ័យយើងកុំគិតទាល់តែធ្វើចង់និយាយថាវាទាល់តែការងារនោះវាធំដុំទាល់តែសម្រេចស្អីអាឲ្យគោដៅជីវិតផុតលេចហ្នឹងជោគជ័យអាហ្នឹងវាធំពេកយើងគិតតាមលំដាប់លំដោយអញ្ចឹង